ចាក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបនាងខ្ញុំម្ដងទៀតសម្រាប់បងប្អូនណាដែលត្រូវការ boost like នៅក្នុងវីដេអូ TikTok ចំពោះការបងប្អូនដែលផុស TikTok ប៉ុន្តែអត់មាន like ច្រើនអីចឹងអាចមើលវីដេអូនេះបានឧទាហរណ៍ថានេះខ្ញុំយកវីដេអូនេះដែលមាន like ត្រឹមតែ1000ជាងទេហើយក៏ជា TikTok មួយដែលសម្រាប់លក់អនឡាញផងដែរហើយក្នុងការ boost នៅក្នុងវីដេអូនេះផងដែរគឺអត់មានអីពិបាកទេដែលគ្រាន់តែយើងត្រូវការ link នៅក្នុងវីដេអូហ្នឹងហើយបើបងប្អូនណាដែលត្រូវការឲ្យអឺផុសបងប្អូនផ្ទុះមានការចាប់អារម្មណ៍ច្រើនគឺត្រូវហ្មងក្នុងវីដេអូនេះហើយក្នុងការ boost like នេះផងដែរគឺអត់មានអីពិបាកទេបងប្អូនដែលយើងគ្រាន់តែត្រូវការ link របស់វីដេអូនោះផងដែរហើយក្នុងការ copy link ក៏អត់មានអីពិបាកដែរគឺងាយស្រួលទេយើងត្រូវចូលទៅក្នុង Safari យើងសិនដើម្បី select ចូលទៅក្នុង Google ហើយ search ពាក្យ website យើងចំពោះ website នោះមានឈ្មោះថាសបាយ SMM បងប្អូន search ពាក្យសបាយ SMM មកចាមានឈ្មោះថាសបាយ smm.com ពេលដែលបងប្អូន search ចឹងឲ្យបងប្អូនចុចអាកន្លែង search នៅខាងក្រោមនេះពេលដែលបងប្អូន search ឲ្យបងប្អូននឹងឃើញ website មួយនៅខាងលើគេនេះដែល website នោះមាន logo រូបតុក្កតានិងមានឈ្មោះពាក្យសបាយ SMM នៅខាងលើហ្នឹងហើយយើងគ្រាន់តែចុចនៅលើ website ហ្នឹងមកពេលដែលយើងចុចនៅលើ website ហ្នឹងហើយបងប្អូនមកដល់កន្លែងនេះឃើញមានដំណាក់កាលដំណាក់កាលវាមួយមួយគឺមាន username មាន password ហើយ login ចំពោះយើងចង់ប្រើប្រាស់សេវាកម្មអឺនិងអឺបូសេវាកម្មនៅក្នុង website យើងអាចដាក់ username password ដើម្បី login ចូលចំពោះបងប្អូនដែលមិនទាន់បានចុះឈ្មោះប្រើប្រាស់ website ទេអាចចុចកន្លែងនៅអឺខាងលើនេះកន្លែង sign up នេះពេលដែលយើងចុចកន្លែង sign up ហើយយើងទៅមើលវីដេអូមុននៅក្នុង channel YouTube របស់យើងដែលបងប្អូនគ្រាន់តែចូលទៅក្នុង YouTube ទៅហើយ search ពាក្យថាសបាយ SMM បងប្អូន search ពាក្យសបាយដក clear មក SMM បងប្អូនចុច search ពេលដែលបងប្អូន search ហើយនេះបងប្អូនគឺជា channel YouTube របស់យើងយើងគ្រាន់តែចុចនៅលើ channel ហ្នឹងមកពេលដែលយើងចុចនៅលើ channel ហ្នឹងហើយបងប្អូន select កន្លែងវីដេអូពេលដែលបងប្អូន select កន្លែងវីដេអូហើយបងប្អូនអូសមកខាងក្រោមបន្តិចបងប្អូននឹងឃើញពីរបៀបចុះឈ្មោះប្រើប្រាស់ website និងរបៀបដាក់ប្រាក់នៅក្នុងគណនីហើយហើយអាកន្លែងហ្នឹងផងដែរបងប្អូនគ្រាន់តែចុចមើលទៅពេលដែលយើងចុចមើលពីរបៀបចុះឈ្មោះប្រើប្រាស់អីហើយបងប្អូនបង្កើតនឹងក៏បានចុះឈ្មោះប្រើប្រាស់អីរួចហើយយើងគ្រាន់តែចូលទៅក្នុង website យើងយើងគ្រាន់តែដាក់ username ឧទាហរណ៍ដូចនាងខ្ញុំមាន username របស់នាងខ្ញុំហើយបន្ទាប់មកយើងដាក់ password បងប្អូនត្រូវចាំ password ផងពេលបង្កើតចុះឈ្មោះប្រើប្រាស់ website ហ្នឹងពេលដែលយើងដាក់ username ហើយយើងគ្រាន់តែ log in មកពេលដែលយើង log in ហើយបងប្អូនរងចាំតិចទៅវាមិនបានមកដល់កន្លែងប្រើប្រាស់សេវាកម្មនេះចំពោះកន្លែងប្រើប្រាស់សេវាកម្មនេះផងដែរបងប្អូនមើលកន្លែង website របស់នាងខ្ញុំគឺមានទឹកប្រាក់ចំនួន0.24ដុល្លារហើយកន្លែងដាក់ប្រាក់នោះផងដែរគឺអត់មានអីពិបាកទេបងប្អូនមើលវីដេអូក្នុង YouTube ដែលគេបានបង្រៀននឹងទៅហើយបន្ទាប់មកយើងមើលកន្លែងសេវាកម្មបន្ទាប់ពីខាងក្រោមហ្នឹងបងប្អូនឃើញមានសេវាកម្មជាច្រើនមានសេវាកម្ម YouTube Facebook Instagram Telegram អីចឹងទៅប៉ុន្តែយើងយកសេវាកម្ម TikTok មកនេះគឺជាសេវាកម្ម TikTok របស់យើងយើង select យកលើនឹងមកបន្ទាប់មកយើងអូសមកខាងក្រោមបន្តិចបងប្អូនឃើញអាកឡោន search នៅខាងលើនេះបងប្អូនម្លងចាមកមិនបាច់ធ្វើអីវាទេហើយបងប្អូនមើលកន្លែង category category កឡោនបន្ទាប់ហ្នឹងបងប្អូនចុចពីលើកឡោនហ្នឹងមកបងប្អូនអូសរកមើលពាក្យថា TikTok like ចំពោះអឺ TikTok នេះផងដែរគឺមិនមានសេវាកម្មដែល TikTok like មួយទៀតមាន TikTok view មាន TikTok comment មាន TikTok share share អីចង់ទៅច្រើនមែនតាន view អីក៏មានដែរបន្ទាប់មកនេះគឺជា TikTok like របស់យើងយើងយកសេវាកម្មនឹងមកហើយបន្ទាប់មកបន្ទៀតយើងមើលកន្លែង service service នេះផងដែរបងប្អូនចុចនៅលើនឹងមកបងប្អូនមើលសេវាកម្មមួយណាដែលមានតម្លៃធូរថ្លៃសម្រាប់បងប្អូនដែលគាត់ថាអាចជ្រើសយកយកបានតាមតម្លៃសមរម្យដែលបងប្អូនទទួលយកបានបងប្អូនជ្រើសយកមួយនឹងមកឧទាហរណ៍ថាដូចអឺសេវាកម្មទី2នេះមានតម្លៃប៉ុណ្នេះសេវាកម្មទី3មានតម្លៃប៉ុណ្នេះអីចឹងទៅហើយយើងយកសេវាកម្មឧទាហរណ៍ថានេះខ្ញុំយកសេវាកម្មទី2ដែលមានលេខកូដវា8254នេះចាពេលដែលយើងយកហើយយើងមកដល់កន្លែងបន្ទាប់នេះគឺយើងត្រូវដាក់ link ហើយ link នោះគឺជា link អីដែរបងប្អូនដូចញខ្ញុំនិយាយពីដើមវីដេអូអញ្ចឹងគឺយើងត្រូវយក link វីដេអូរបស់យើងយើងគ្រាន់តែចូលទៅក្នុង TikTok របស់យើងមកបន្ទាប់មកយើង select យកវីដេអូដែលយើងចង់ boost ចូលទៅក្នុង website យើងវិញមកពេលដែលយើងចូលមកក្នុង website វិញយើងផាស link ដែលយើងបាន copy ពីក្នុងវីដេអូ TikTok មិញហ្នឹងដាក់ចូលកន្លោហ្នឹងមកបន្ទាប់មកទៀតមកដល់ខាងក្រោមនេះគឺជាចំនួន like ដែលបងប្អូនត្រូវដាក់បងប្អូនអាចដាក់ពីចំនួន100 like ឡើងទៅ ហើយចំនួន100 like នោះផងដែរកន្លែងបន្ទាប់មក average time average time នោះគឺអឺរយៈពេលរងចាំដែលយូរបំផុតនោះគឺ1ម៉ោងប៉ុន្តែរាល់ពេលដែលនាងខ្ញុំ boost រាល់ដងហ្នឹងគឺអត់ដល់1ម៉ោងទេបងប្អូនធំតា1ទៅ2នាទីឃើញលទ្ធផលបដាបដាហើយធំប្រហែលជា5នាទីអីអឺឃើញពេញលេញហ្មងយើងបានសេវាកម្មពេញលេញឧទាហរណ៍យើង boost 100អញ្ចឹងឃើញតាំង100ហ្មងក្នុងរយៈពេល5នាទីហ្នឹងហើយដល់ពេលឆាច់ខាងក្រោមឆាច់ខាងក្រោមគឺជាចំនួនទឹកប្រាក់ដែលយើងត្រូវចំណាយទៅលើ100 like ហ្នឹងគឺធូរថ្លៃមែនតើត្រឹមតែ0.2ដង0.2ដងទៀតបងប្អូនដល់25អញ្ចឹងបងប្អូនអាចបូពី100 like ឡើងទៅដល់នេះបងប្អូន10លាន10លាន like នេះហើយបន្ទាប់មកអឺយើងរងចាំហ្នឹងក៏អត់យូរអីដែរហើយបើយើងគិតថាយើងបំពេញត្រឹមត្រូវអីអស់ហើយយើងគ្រាន់តែចុច submit មកពេលដែលយើងចុច submit នេះហើយបងប្អូនរងចាំបន្តិចវានឹងលោតផ្ទាំងពណ៌ខៀវបែបនេះបើន័យថាការបញ្ជាទិញសេវាកម្មរបស់យើងនឹងគឺជោគជ័យរួចរាល់ជាការស្រេចឯបងប្អូនហើយក្នុងការបញ្ជាទិញសេវាកម្មនេះផងដែរគឺងាយស្រួលមែនតើបើបងប្អូនមានចម្ងល់កន្លែងនេះអាច comment នៅខាងក្រោមវីដេអូបានហើយបងប្អូនកុំភ្លេចចុច Subscribe នៅលើ Channel YouTube របស់នាងខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីរបៀបសេវាកម្មផ្សេងទៀតហើយវីដេអូយើងគឺមានតែប៉ុណ្្នឹងទេបើបងប្អូនមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូបានហើយចាំជួបគ្នានៅវីដេអូក្រោយអរគុណនិងជម្រាបលាបងប្អូនទាំងអស់គ្នា។